Hi everyone, today I'm going to show you guys the recipe of sour soup with fermented fish. It's one of the popular dish for Cambodian in countryside. I'm going to talk in Khmer because this kind of dish usually Cambodian people who live overseas always want to know the process. But I also put English subtitle just in case you guys want to try. សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីម្ហូបសម្លម្ជូរត្រីហើមរបៀបខ្ញុំធ្វើគឺងាយៗដំបូងយើងយកត្រីហើមទៅត្រាំទឹកអំបិលដើម្បីកាត់បន្ថយជាតិប្រៃរបស់ត្រីឆ្លៀតពេលនេះយើងដាក់ដាំទឹករួចរៀបចំគ្រឿងមួយចំនួនដូចជាស្លឹកក្រូចសើចគល់ស្លឹកគ្រៃខ្ទឹមសនិងរំដេងហើយដាក់វាទៅក្នុងទឹកពុះយើងប្រើគ្រឿងទាំងអស់នេះដើម្បីកាត់បន្ថយក្លិនត្រីហើមបន្ទាប់មកយើងលាងសម្អាតត្រីដែលកំពុងត្រាំទឹកអំបិលតាមពិតមុនខ្ញុំយកត្រីនេះទៅត្រាំទឹកខ្ញុំបានលាងសម្អាតម្ដងរួចទៅហើយអញ្ចឹងលើកនេះខ្ញុំមិនសូវជាប្រើដៃប៉ុន្មានទេដោយមិនចង់ជាប់ក្លិនបន្ទាប់ពីលាងសម្អាតរួចយើងយកទៅបង់ក្នុងទឹកពុះទុកប្រហែលជាប្រមាណ10នាទីហើយពេលឃើញមានកាកកខ្វក់យើងដួសវាចេញបន្ទាប់មកយើងដាក់ផ្សិតនិងត្រួយអំពិលបន្លែទាំងនេះគឺมันមានស្រស់ទេសម្រាប់បងប្អូននៅឯនេះសមុទ្រប៉ុន្តែយើងអាចរកទិញបាននៅផ្សារអាស៊ីពេលដាក់បន្លែរួចទុកតែមួយពុះទេកុំទុកយូរពេករួចដាក់ម្ទេសក្រហមនិងម្ទេសហាឡាប៉េញ៉ូបើមិនមានម្ទេសហាឡាប៉េញ៉ូក៏មិនអីដែរដោយសារខាងខ្ញុំនៅទីនេះមានអញ្ចឹងខ្ញុំក៏ដាក់គ្រាន់បង្កើនរសជាតិបន្តិចប៉ុណ្ណោះអូខេឥឡូវរួចរាល់ហើយកុំភ្លេចសាកល្បងធ្វើញ៉ាំខ្ញុំចង់បញ្ជាក់ថាខ្ញុំមិនប្រើស្ករនិងប៊ីចេងនៅពេលដែលស្លទេខ្ញុំប្រើតែអំបិលតែក៏មិនបានបង់អំបិលថែមដែរដោយសារនៅមានជាតិប្រៃចេញពីត្រីអញ្ចឹងវាល្មមសម្រាប់ខ្ញុំចំពោះនេះអាចថែមអំបិលស្ករប៊ីចេងទៅតាមរសជាតិដែលចូលចិត្តសូមអរគុណដែលបានទស្សនាជួបគ្នានៅពេលក្រោយ Alright, thank you for watching and I see you guys in the next video